្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលអំពីឆ្នាំដែលយើងបានប្រើប្រាស់នៅក្នុងកសិដ្ឋានហ្នឹងហើយឆ្នាំទាំង3មុខហ្នឹងគឺពាក់ព័ន្ធជាមួយជំងឺរាករបស់កូនជ្រូកហើយសម្រាប់អាដបទូចនេះគឺសម្រាប់ជ្រូករាកដែលមានដែលយើងត្រូវចាក់វាអាយុចាក់វាគឺចាប់ពីពេលកើតរហូតដល់4សប្តាហ៍គឺយើងអាចចាក់វាបានហើយមួយក្បាលគឺមួយសេសេកន្លះហើយចំពោះអាមួយនេះវិញអាហ្នឹងគឺចាប់ពី4សប្តាហ៍ទៅហើយចំនួនចាក់គឺ2សេសេហើយអាហ្នឹងក៏យើងមើលទៅលើទំហំនៃកូនជ្រូកផងដែរអញ្ចឹងបើជ្រូកវាធំអាចចាក់2សេសេបានបើវានៅទូចនឹងយើងចាក់មួយសេសេកន្លះបានហើយហើយចំពោះអាមួយនេះគឺសម្រាប់ជ្រូកចាប់ពីអាយុ7សប្តាហ៍រហូតតទៅហ្នឹងហើយហើយបងប្អូនអាចមើលនៅក្នុងតំបន់ឆ្នាំធាតកម្មវាបានគឺវាមិនខុសគ្នាទេអាទូចហើយនឹងអាដងធំហ្នឹង20មីលីក្រាមបងប្អូនចេះអង់គ្លេសអាចមើលបានអាចស្រាវជ្រាវបន្តបានអញ្ចឹងណាដូចគ្នាហើយចំពោះអានេះវិញគឺសមាសធាតុផ្សំវាគឺខុសគ្នាដោយសារវាសម្រាប់ជុកធំអញ្ចឹងវាមានច្រើនមុខជាងជុកតូចហ្នឹងទៀតកម្មវាហើយនេះគឺជាមជ្ឈលដែលយើងត្រូវចាក់ពីសេសេហើយនឹងអសរាងខាងនេះមើលទៅយើងចាស់តិចតែយើងអាចធ្វើបានហើយជាមួយនឹងមជ្ឈលជាមួយនឹងមជ្ឈលហ្នឹងក៏មានភាពខុសគ្នាដែរសូមបង្ហាញបងប្អូនមជ្ឈលនេះគឺលេខវាគឺ21G នេះតបវាអញ្ចឹងបាទជួបសម្រាប់លេខ 21G ហ្នឹងគឺគេប្រើសម្រាប់ពេលកើតរហូតដល់អាយុបាន7ដល់8សប្តាហ៍ហើយចំពោះលេខ19នេះមានលេខ19ដែរលេខ19នេះគឺចាប់ពី7សប្តាហ៍រហូតដល់លក់ហើយថាដល់លក់បានហ្នឹងហើយហើយទំហំវាគឺខុសគ្នាអញ្ចឹងយើងអាចប្រើជាមួយគ្នាបាននេះឥឡូវយើងចូលទៅចាក់នៅក្នុងធុងជោគអស់គ្នាចង់ដឹងថាតើជំងឺរាកហ្នឹងវាមានអាការៈដូចដាច់ហើយកូនជោគហ្នឹងវាមិនអីមិនចាំខ្ញុំនឹងបញ្យលថែមទៀតឥឡូវយើងចូលទៅមើលក្នុងធុងទាំងអស់គ្នាបាទតើឥឡូវយើងចូលទៅមើលទាំងអស់គ្នាហើយចំពោះចំពោះជ្រូកទាំងអស់ហ្នឹងគឺវាមានអាយុចូលដល់សប្តាហ៍ទី5ហើយហើយភាគច្រើនជ្រូកដែលចូលមកហ្នឹងដោយសារយើងដូរចំណីវាអញ្ចឹងហើយវាអត់មានវាយើងផ្ដាច់ដោះពីមេវាអញ្ចឹងហើយវាច្រើនតែជួបប្រទះជំងឺរាកហើយជំងឺរាកហ្នឹងភាគច្រើនវាកើតតិចឬក៏ច្រើនអាស្រ័យទៅលើទី1កត្តាចំណីដែលថាយើងដូរចំណីហើយទី2ហ្នឹងគឺអាកត្តាអាកាសធាតុ
ជួនកាលវាតិចខ្លាំងអញ្ចឹងក៏វាអាចបណ្ដាយរាកបានដែរហើយដល់ពេលក្តៅខ្លាំងក៏វាអាចរាកបានដែរអញ្ចឹងហើយចំពោះនេះយើងដាក់អំពូលវាដោយសារនៅកូរ៉េវាចិត្តដល់ខែតិចហើយអញ្ចឹងយើងត្រូវដាក់អំពូលដើម្បីកម្ដៅវាបើមិនអញ្ចឹងទេសីតុណ្ហភាពក្នុងបន្ទប់ហ្នឹងវាអាចឡើងដល់ចុះដល់25ឬក៏24អីអញ្ចឹងគឺវាយើងអត់ត្រូវការអញ្ចឹងនេះយើងរៀបកាន់តែច្រើនមកដល់ឥឡូវយើងចាប់ចាក់ទាំងអស់គ្នាយើងអាចមើលបានយើងអាចមើលគូតវាឲ្យតារៀកវាមានសភាពបែបហ្នឹងគឺគូតវាពណ៌ក្រហមហើយតាមមើលណាមៃគូតវាមានពណ៌ក្រហមអញ្ចឹងហើយមានអាចលាយក្បែរហ្នឹងហើយអាខ្លះទៀតវាមានទឹកហើយអាហ្នឹងជាមួយប្រភេទណាប៉ុន្តែមួយប្រភេទទៀតគឺវារៀកមែនលក្ខណៈទឹកឯងរៀកមូលប៉ុន្តែគូវាហ្នឹងមានលទ្ធភាពក្រៀមអញ្ចឹងវាក្រៀមខ្មៅប៉ុន្តែអាហ្នឹងខ្ញុំគិតថាវាអត់ទៅអីប៉ុន្តែរៀកទឹកហ្នឹងគឺខ្លាំងមកយើងត្រូវតែការពារអាហ្នឹងតើរៀកខ្លាំងវាអាចធ្វើឲ្យជ្រូកងាប់បានហ្នឹងហើយហើយខ្ញុំក៏សូមពន្យល់មួយទៀតដែរពាក់ព័ន្ធជាមួយការតើយើងធ្វើម៉េចដើម្បីសម្គាល់ឬក៏តាមដានវាវិធីតាមដានវាអញ្ចឹងវិធីតាមដានយើងអាចមើលលិមួកវាពិនិត្យលើបាតក្រុងនេះធម្មតាតើជ្រូករៀកយើងអាចមើលលិមួកវាបានអញ្ចឹងបើវាមានសភាពបែបហ្នឹងនៅក្នុងទ្រុងគឺយើងចាប់ដើមមើលវាទៅហើយចំពោះមួយទៀតក៏យើងត្រូវសម្អាតដែរកន្លែងនេះកន្លែងវាផឹកទឹកណាកាលណាតើវារៀកយើងត្រូវអាសាសម្អាតតិចដើម្បីឲ្យទឹកនឹងស្អាតហើយយើងត្រូវការដាក់ថ្នាំដាក់អីដែរអញ្ចឹងណាអញ្ចឹងដល់ពេលយើងសម្អាតទៅក៏វាឆាប់ស្អាតដែរហើយចំពោះចំណៃវិញយើងធម្មតាវាមកដំបងអញ្ចឹងយើងឲ្យស៊ីមួយថ្ងៃដូចក្នុងមួយខានហ្នឹងវាមាន35ក្បាលហើយអញ្ចឹងមួយថ្ងៃយើងឲ្យស៊ី2ដងឲ្យម្ដងហ្នឹងវាអាចពីចន្លោះ3គីឡូទៅ4គីឡូប៉ុន្តែកាលណាវារៀកអញ្ចឹងគឺយើងឲ្យស៊ីបន្ថយវិញបន្ថយ1គីឡូឯមកបើវាស៊ីច្រើនវាកាន់តែរៀកច្រើនអញ្ចឹងហើយចំពោះការដាក់ថ្នាំវិញគឺមានប្រភេទថ្នាំទឹកវាដែរបាទបងប្អូនចង់ដឹងខ្ញុំនឹងធ្វើវីដេអូផ្សេងពាក់ព័ន្ធជាមួយថ្នាំទឹកតែឥឡូវនេះវ
ឺយើងនិយាយពីឆ្នាំរៀកទៅហើយចំពោះចំពោះស្ថានភាពដែលយើងចាក់ហ្នឹងគឺយើងចាក់3ថ្ងៃយកគ្នាអញ្ចឹងប៉ុន្តែខ្ញុំគិតថា2ថ្ងៃហ្នឹងគឺវាអាចលុះបានហើយហើយនេះជាថ្ងៃទី2ហើយសម្រាប់ក្នុងធងមួយហ្នឹងណាហើយវាកំពុងតរីហើយជួបកាលណាយើងបដ ாய் ឲ្យវារៀកច្រើនគឺវាអត់ធំទេទោះវាជាក៏វាអត់ធំណាស់ស៊ីចំណៃតិចតិចហើយនៅស្គមរីរៃបើជួយខ្លាំងគឺងាប់តែប្រោះហើយចំពោះអាមួយក្បាលនៅម្នាក់ឯងនេះគឺវាអានេះដំណាក់ការចុងក្រោយជំងឺរីកនេះអានឹងចាក់ឆ្នាំកលែងជាដែរវាមកដំបងវាមកនៅត្រង់ដំបងហ្នឹងវាឈឺបាត់ហើយដល់ពេលអញ្ចឹងឈឺទៅគេខំគេអីគេធ្វើបាបវាដល់ពេលនេះដើរលេងរួចអីលេងរួចអញ្ចឹងហើយឈឺរៀកទៀតគឺទៅមកចាំថ្ងៃងាប់នេះហើយបើបងប្អូនមានចង្អល់អីអាច comment សួរនៅក្នុងវីដេអូនឹងបានខ្ញុំនឹងបើខ្ញុំអាចប្រាប់បានខ្ញុំនឹងប្រាប់ហើយចំពោះហើយនឹងជួយ like ហើយនឹងជួយ share page យើងទាំងអស់គ្នាដើម្បីឲ្យអ្នកដែលចូលចិត្តការចិញ្ចឹមជ្រូកហ្នឹងបានឃើញនិងបានស្វែងយល់ទាំងអស់គ្នាដើម្បីឲ្យស្រុកខ្មែរយើងការចិញ្ចឹមជ្រូកហ្នឹងវាមានភាពរីកចម្រើនហើយជីវភាពយើងក៏អាចធូរធារទៅតាមហ្នឹងដែរអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នា